នុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីប្លែកណាស់កុលសម្ព័ន្ធនៅឥណ្ឌូនេស៊ីមានកែវភ្នែកពណ៌ខៀវថ្លាយ៉ាងពិសេសប្រទេសឥណ្ឌូនេស៊ីកុលសម្ព័ន្ធប៊ូតុនរស់នៅកោះប៊ូតុនដែលជាកោះធំជាងគេទី19នៅឥណ្ឌូនេស៊ីមានកែវភ្នែកពណ៌ខៀវភ្លឺថ្លានិងប្លែកខុសពីអ្នកដទៃហើយពួកគេត្រូវបានបែងចែកទៅជាកុលសម្ព័ន្ធតូចៗជាច្រើនដែលខ្លះមានជំងឺដ៏កម្រមួយនិងត្រូវបានគេស្គាល់ថាជារោគសញ្ញា Waldenbong ដែលប៉ះពាល់ដល់ពោះសម្បូររោគសញ្ញា Waldenbong គឺជាការផ្លាស់ប្ដូរសែនដំណរពូជដែលត្រូវបានគេប៉ាន់ស្មានថាមានវត្តមានលើមនុស្សចំនួនម្នាក់គត់ប៉ុណ្ណោះក្នុងចំណោមមនុស្សចំនួន 42,000 នាក់ទន្ទឹមនឹងនេះវាក៏អាចនឹងបណ្ដាលឲ្យកែវភ្នែកផ្លាស់ប្ដូរទៅជាពណ៌ផ្សេងៗទៀតនិងការបាត់បង់ការស្ដាប់ពីផ្នែកត្រចៀកផងដែរគួរឲ្យដឹងដែរថាកោះប៊ូតុនមានទំហំផ្ទៃដីចំនួន1700ម៉ៃលីការ៉េនិងមានចំនួនប្រជាជនសរុបក្រោម450,000 នាក់ដែលភាគច្រើនរស់នៅក្នុងកុលសម្ព័ន្ធដាច់ស្រយាលហើយកោះនេះភាគច្រើនគ្របដណ្ដប់ទៅដោយព្រៃលិចទឹកផងដែរចានេះគឺជាមូលហេតុមួយចំនួនដែលធ្វើឲ្យកុលសម្ព័ន្ធប៊ូតុនคล้ายទៅជាកុលសម្ព័ន្ធមួយដែលផ្លែងត្រង់ចំណុចកៅភ្នែងដោយសារតែមានពណ៌ខៀវថ្លាហាក់បីដូចជាពលែនភ្នែងប៉ុន្តែវាគឺជាការបំរែបំរួលសែនឬក៏ជារោគសញ្ញាមួយដែលបង្ហាញឲ្យឃើញធ្វើឲ្យវាផ្លាស់ប្ដូរទៅជាពណ៌ផ្សេងទៀតក៏មានដែរសម្រាប់កែវភ្នែងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា